بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جنجد الحديث دي مروي حاسموي نكنان كتاب رياض الصالحين. وعن أبي ربعي حنزلة بن الربيع الأسيدي الكاتب أحد كتاب رسول الله صلى الله عليه وسلم قال: لقيني أبو بكر رضي الله عنه فقال: كيف أنت يا حنزلة؟ قلت: نافق حنزلة. قال: سبحان الله، ما تقول؟ قلت: نكون عند رسول الله صلى الله عليه وسلم يذكرنا بالجنة والنار فكأن رأي عين، فإذا خرجنا من عند رسول الله صلى الله عليه وسلم عافسنا الأزواج والأولاد والضيعات، نسينا كثيرا. قال أبو بكر رضي الله عنه: فوالله إنا لنلقى مثل هذا الحديث. رواه مسلم. นักครองหะดีษนี้บังฮานทาสหบัตมะเนี่ยกัดจะตกគាត់ចាត់ទុកខ្លួនឯងរបស់គាត់ជាអ្នកមូណាហ្វិកទៅហើយដោយសារថាស្ថានភាពរបស់គាត់ពេលដែលជួបនឹងនប៊ីសល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមផ្សេងហើយដល់ពេលហើយពួកគាត់ត្រឡប់មកផ្ទះវិញជួបក្រុមគ្រួសាររបស់គាត់ស្ថានភាពបែបផ្សេងវិញអញ្ចឹងគាត់ចាត់ទុកខ្លួនឯងថាគាត់នឹងជាអ្នកមូណាហ្វិកអញ្ចឹងយើងមើលក្នុងហាឌីសនេះអំពី أبي ربعي حنزلة بن الربيع الأسيدي الكاتب អញ្ចឹងសហបត្តិម្នាក់ឈ្មោះ حنزلة بن الربيع គាត់គឺជាអ្នកដែលសរសេរវ៉ាហីឲ្យនប៊ី sallallahu alaihi wasallam ម្នាក់ពីព្រោះអ្នកដែលសរសេរវ៉ាហីឲ្យនប៊ី Muhammad នៅក្នុងសម័យហ្នឹងគឺមានច្រើនជាមានទាំងអប៊ូបកើរអ៊ុមាររអ៊ូស្មានអាលីនិងសហបត្តិផ្សេងៗរួមទាំងសហបត្តិម្នាក់នេះហាន់ហ្សាឡាហ៍ប៊ីនអាររ៉ាប៊ីអផងដែរយ៉ាគាត់គឺជាអ្នកដែលសរសេរវ៉ាហីពីអល់ឡោះវ៉ាហីឲ្យនប៊ីសុលឡាមមានន័យថាពេលណាដែលអល់ឡោះតាឡាបញ្ចុះអាយ៉ាត់ណាមួយឬក៏បញ្ចុះសូរ៉ះណាមួយនប៊ីក៏តែងតែហៅអ្នកដែលចេះសរសេរឲ្យមកសរសេរអាយ៉ាត់នោះយ៉ាអញ្ចឹងថ្ងៃមួយកលាគីយ៉ានីអប៊ូបាក្ររ៉ាឌីយ៉ាឡោះអានថ្ងៃមួយអប៊ូបាក្របានមកជួបខ្ញុំចានេះសហាបាត់ម្នាក់ឈ្មោះហាន់ហ្សាឡាហ៍ប៊ីនរ៉ាប៊ីក៏បាននិយាយប្រាប់ថាអប៊ូបាក្មកជួបខ្ញុំនៅពេលមួយហ្វកលគីហ្វអានតាយ៉ាហាន់ហ្សាឡាហ៍អប៊ូបាក្ក៏សួរសហាបាត់ម្នាក់នឹងថាអ្នកមានសោកទុក្ខយ៉ាងណាដែរណាសួរពីសោកទុក្ខរបស់សហាបាត់ម្នាក់នឹងកុលទូنافق حنزلة គាត់ក៏បានឆ្លើយថាហាន់ហ្សាឡាហ៍ខ្លាចជាអ្នកមូណាហ្វិកហើយគាត់ចង់និយាយថាខ្លួនឯងគាត់ហ្នឹងខ្លាចតែជាអ្នកមូណាហ្វិកពីព្រោះអ្នកមូណាហ្វិកនេះគឺគ្រោះថ្នាក់មែនទែនណាគ្រោះមូណាហ្វិកគឺគ្រោះថ្នាក់បំផុតទៅបីយើងនៅក្នុងសម័យនប៊ីសុលសាមក៏ដោយឬក៏ក្នុងសម័យយើងនេះក៏ដោយឲ្យតែជាអ្នកមូណាហ្វិកគឺអ្នកហ្នឹងគឺគ្រោះថ្នាក់មែនទែនហើយនប៊ីសុលសាមគាត់ហាមពីស៊ីហ្វាតអ្នកមូណាហ្វិកកាត់ប្រាពី sifat អ្នកមូណាហ្វិកចេះមួយចេះពីរអញ្ចឹងទៅហើយក្នុងកូរ៉ានក៏ប្រាប់លទ្ធផលចុងក្រោយរបស់អ្នកមូណាហ្វិកនោះដែរណាមូណាហ្វិកអ៊ីអតិកោឌីគឺនៅក្នុងបាតនរកយូហានាមយ៉ាងមូណាហ្វិកអ៊ីអតិកោឌីអញ្ចឹងសហាបតម្នាក់ហ្នឹងគាត់ចាត់ទុកខ្លួនឯងគាត់ហ្នឹងជាអ្នកមូណាហ្វិកទៅហើយប៉ុន្តែគាត់ហ្នឹងគឺជាអ្នកសរសេរវ៉ាហីឲ្យនប៊ីមូហាម៉ាត់សល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមقال سبحان الله ما تقول لو بدل سيدنا ابو بكر رضي الله عنه لو صحابات من ان جين جن قال ថា سبحان الله អញ្ចឹងគលីម៉ាស់នេះពេលណាដែលយើងឆ្ងល់ទៅលើអ្វីមួយយើងឃើញព្រឹត្តិការណ៍អ្វីមួយយើងថា سبحان الله អញ្ចឹងសហបត្តិម្នាក់គាត់ថា سبحان الله ពេលដែលលឺសហបត្តិហាន់ហ្សាឡាហ៍នឹងនិយាយថាខ្លួនឯងគាត់នឹងជាអ្នកមូណាហ្វិកទៅហើយអ្នកកត់ឆ្ងល់កត់ថា subhanallah មកតើគួរតើអ្នកនិយាយអ្វីហេតុអីបានអ្នកនិយាយអញ្ចឹងនេះអប៊ូបកើកត់សួរសហបត្តិម្នាក់ហ្នឹងគុលទូខ្ញុំបាននិយាយថាសហបត្តិដែលកត់ចាត់ទុកខ្លួនឯងថាកត់ជាអ្នកមូណាហ្វិកណាកត់បានប្រាប់ទៅអប៊ូបកើវិញណាគូនូ عند رسول الله صلى الله عليه وسلم يذكرنا بالجنة والنار فكأن رأي عين ពេលដែលពួកយើងស្ថិតនៅជាមួយនឹងនប៊ីសល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាមរ៉ាស៊ូលឡោះបានរំលឹកប្រាប់
យើងពាក់ព័ន្ធទៅនឹងនរកាពាក់ព័ន្ធទៅនឹងសុគតហាក់បីដូចជាយើងឃើញនឹងភ្នែកចឹងពេលដែលនបីប្រាប់យើងរឿងសុគតយើងឃើញយើងហាក់បីដូចជាឃើញសុគតនឹងភ្នែកពេលដែលនបីប្រាប់យើងពាក់ព័ន្ធទៅនឹងរឿងនរកាយើងហាក់បីដូចជាឃើញនរកានឹងភ្នែកមានន័យថាយើងចង់បានសុគតយើងខ្លាចបំផុតនរកាយើងយ៉ាគីនទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាមានចិត្តមកកត់ជ្រះថ្លាក្នុងការធ្វើអាម៉ាល់អ៊ីបាដាទៅចំពោះអល់ឡោះអ៊ីម៉ានរបស់កត់កើនឡើងជាខ្លាំងនៅពេលដែលនបីស្លាមប្រាប់រឿងពាក់ព័ន្ធទៅនឹងសុគតនិងនរកាអញ្ចឹងអ៊ីម៉ានរបស់ពួកគាត់ដែលចង់បានសុគតនេះគឺអ៊ីម៉ានខ្លាំងមែនទែនហើយខ្លាចអល់ឡោះតាឡាខ្លាចនរកាគឺខ្លាចបំផុតបណ្ដោយនឹងនៅពេលដែលនៅជាមួយនឹងនបីពេលដែលឮនបីសុគតស្លាមនិយាយប្រាប់ពាក់ព័ន្ធទៅនឹងរឿងនេះ فإذا خرجنا من عند رسول الله صلى الله عليه وسلم ហើយគាត់បន្តប្រាប់ទៅទៀតពេលណាដែលយើងចេញពីនបីមកវិញយើងត្រឡប់មកផ្ទះវិញعفسنا الأزواج والأولاد والضيعات نسينا كثيرا ពួកយើងរវល់តែនឹងភារកិច្ចរបស់ពួកយើងរវល់តែរឿងប្រពន្ធរវល់តែរឿងកូនរវល់តែរឿងការងារនេះការងារនោះការងារផ្សេងផ្សេងគឺពួកយើងរវល់តែការងារនឹងទេពេលណាដែលពួកយើងបែកចេញពីនបីមកពេលដែលយើងចាកចេញពីនបីមកផ្ទះរបស់យើងវិញយើងរវល់តែប្រការឌុនយ៉ាទៅប៉ុណ្្នឹងឯងណាស៊ីណាកាធីរ៉ុនពួកយើងមានការភ្លេចភ្លាំងច្រើនមែនទែនអ្វីដែលនបីបានរំលឹកប្រាប់យើងពាក់ព័ន្ធទៅនឹងនរកានិងសុគតអានេះក៏ប្រាប់ហេតុផលដល់សយីដណាអប៊ូបកើដែលគាត់ចាត់ទុកថាខ្លួនឯងគាត់នឹងជាអ្នកមូណាហ្វិកពីព្រោះអ្នកមូណាហ្វិកនៅពេលដែលនៅជាមួយនឹងនប៊ីសសឡាមស្ថានភាពផ្សេងតែនៅពេលណាដែលត្រឡប់ទៅផ្ទះវិញឬក៏ត្រឡប់ទៅជួបក្រុមគ្នាគេឯណោះបែបផ្សេងវិញបណ្ដោយវាខុសទៅនឹងអ្វីដែលពួកគេនៅជាមួយនឹងនប៊ីសឡឡឡហ្វាអ៊ីហ៊ីវ៉ាសឡាមវាផ្សេងពីគ្នាអញ្ចឹងសាហាបាត់ម្នាក់នេះពេលដែលនៅជាមួយនឹងនប៊ីប្រាប់ពាក់ព័ន្ធទៅនឹងរឿងនរកាពាក់ព័ន្ធទៅនឹងរុជូរ្គាពួកគាត់ចង់និយាយថាមានអ៊ីម៉ានកាន់តែខ្លាំងឡើងខ្លាំងឡើងណាចង់បានសុគតខ្លាចនរកាខ្លាចអល់ឡោះសុបហានាហ៊ូវ៉ាតាឡាតែនៅពេលដែលពួកគាត់ត្រឡប់មកផ្ទះវិញជួបប្រពន្ធកូនមានការងារអ្វីផ្សេងផ្សេងត្រូវធ្វើពួកគាត់បែរជាភ្លេចភ្លាំងទៅនឹងអ្វីដែលនៅវាប្រាប់បែបប្រាប់នោះអញ្ចឹងគាត់ចាត់ទុកថាទង្វើដែលគាត់ធ្វើនឹងវាទៅជាមូណាហ្វិកទៅហើយបានជាគាត់ប្រាប់សៃដណាអប៊ូបកើអញ្ចឹងفقال ابو بكر رضي الله عنه بينو سيدنا ابو بكر رضي الله عنه قال اني جيت هانچ فوالله ان لنا لقى مثل هذا ខ្ញុំស្បត់នឹងអល់ឡោះខ្ញុំក៏បានជួបប្រទេសអញ្ចឹងដែរអញ្ចឹងមានន័យថាអប៊ូបកររ៉ាឌីយ៉ាឡោះអានោះក៏ដូចសហបាត់ម្នាក់អញ្ចឹងដែរអប៊ូបកកពេលណាដែលគាត់នៅជាមួយនឹងនប៊ីអន្តន័យរបស់វាទៅណាពេលណាដែលគាត់នៅជាមួយនឹងនប៊ីសឡាមនប៊ីប្រាប់ពាក់ព័ន្ធនឹងរឿងនរករឿងសុគតនិយាយរឿងនេះនិយាយរឿងនោះអ៊ីម៉ានរបស់គាត់ខ្លាំងឡើងណាគាត់ចង់បានសុគតខ្លាចបំផុតនរកាពេលណាដែលគាត់ត្រឡប់មកផ្ទះវិញជួបប្រពន្ធកូនមានការងារចាំបាច់ត្រូវធ្វើជួយការងារផ្ទះជួយការងារប្រពន្ធកូនអ្វីផ្សេងផ្សេងពាក់ព័ន្ធនឹងរឿងទូនយើអប៊ូបកើតគាត់មានការភ្លេចភ្លាំងច្រើភ្លេចភ្លាំងមានការថមថយអ៊ីម៉ានរបស់គាត់អញ្ចឹងគាត់និយាយថាម៉េចគាត់និយាយប្រាប់សហបត្តិម្នាក់នឹងណាគាត់ថាខ្ញុំក៏ជួបប្រទេសអញ្ចឹងដែរ ف والله ان لنا لقى مثل هذافانطلقت انا وابو بكر حتى دخلنا على رسول الله صلى الله عليه وسلم ខ្ញុំនេះសាហាបាត់ម្នាក់ឈ្មោះហាន់ហ្សាឡាហ្នឹងខ្ញុំហើយនឹងអប៊ូបកើពួកយើងទាំងពីរនាក់ចូលទៅជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំទៅប្រាប់រឿងហ្នឹងដល់នប៊ីពីព្រោះពេលដែលនៅជាមួយនប៊ីផ្សេងដល់ពេលត្រឡប់មកផ្ទះផ្សងវាខុសគ្នាយ៉ាអញ្ចឹងក៏គាត់ទៅអូនត្អែប្រាប់នប៊ីកុលទូណាហ្វកហាន់ហ្សាឡាហ៊ីយ៉ារ៉ាស៊ូលឡោះអញ្ចឹងគាត់ក៏ប្រាប់ថាគាត់ក៏និយាយថាហាន់ហ្សាឡាហ៊ីនេះខ្លាចជាអ្នកមូណាហ្វិកហើយអោរ៉ាស៊ូលឡោះفقال رسول الله صلى الله عليه وسلم فما ذاك نبي ក៏គាត់សួរត្រឡប់ទៅវិញថាតើរឿងហេតុអីមូលហេតុអីបានទៅជាថ្នាក់ហ្នឹងគុលទូយ៉ារ៉ាស៊ូលឡោះនេះហាន់ហ្សាឡាហ៍គាត់ប្រាប់ទៅណាយ៉ាប្រាប់នប៊ីថាអញ្ចេះអោរ៉ាស៊ូលឡោះណាគូលូ عندك تذكرنا بالجنة والنار ពេលដែលយើងស្ថិតនៅជាមួយនឹងរ៉ាស៊ូលឡោះនោះពេលហ្នឹងគឺរ៉ាស៊ូលឡោះប្រាប់យើងរឿងនរករឿងសុគតពួកយើងមានការភ័យខ្លាចជាខ្លាំងពួកយើងចង់បានសុគតខ្លាចនរកាអ៊ីម៉ានរបស់ពួកយើងអត្តន័យរបស់វាទៅណាអ៊ីម៉ានរបស់ពួកយើងកាន់តែខ្លាំងឡើងខ្លាំងឡើងហ្វកកានណារយ៉ាអៃនិនប្រៀបបានដូចជាយើងឃើញនឹងភ្នែកអញ្ចឹងប្រៀបបានដូចជាយើងឃើញនរកាឃើញសុគតនឹងភ្នែកអញ្ចឹងយ៉ា فإذا خرجنا من عندك
អាហ្វាសណាលអ៊ីសវើជវលអូឡាតែពេលណាដែលពួកយើងត្រឡប់អឺមកវិញមកជួបក្រុមគ្រួសារវិញរវល់តែរឿងប្រពន្ធកូនរវល់តែរឿងនេះរវល់តែរឿងនោះរវល់តែរឿងការងាររកស៊ីការងារផ្សេងផ្សេងពួកយើងរវល់នឹងអញ្ចឹងអ្វីដែលពួកយើងធ្លាប់នៅជាមួយណាប៊ីធ្លាប់ស្ដាប់ណាប៊ីពួកយើងមានការភ្លេចភ្លាំងច្រើនណាស៊ីណាកាទីរ៉ាន់فقال رسول الله صلى الله عليه وسلم بينو النبي صلى الله عليه وسلم មានប្រសាសន៍ថា والذي نفسي بيده ខ្ញុំស្បត់នឹង الله ម៉ានារបស់វាណា لو تدومون على ما تكونون عندي وفي الذكر ប្រសិនបើស្ថានភាពរបស់ពួកអ្នកដូចជាពួកអ្នកស្ថិតនៅជាមួយខ្ញុំអញ្ចឹងហើយពេលដែលក្នុងពេលដែលរ៉ូសូលឡោះរំលឹកអញ្ចឹងមានន័យថាប្រសិនណាបើពួកអ្នកចិត្តរបស់ពួកអ្នកជ្រះថ្លាយ៉ាគីនជឿជាក់ចំពោះអល់ឡោះស្មាតឡាដូចជាពួកអ្នកនៅជាមួយខ្ញុំអញ្ចឹងពេលដូចជាពួកអ្នកឮខ្ញុំប្រាប់អញ្ចឹងឡាសាហ្វាហាត់គុមុលមាឡាអ៊ីកាអាឡាហ្វូរូស៊ីគុមវ៉ាហ្វីទូរូគីគុមប្រមឡាយកាត់ពើជាចាប់សាឡាមនេះទោះបីជាពួកអ្នកនៅលើក្រេឬក៏នៅតាមដងផ្លូវក៏ដោយណាولكن يا حنزله ساعه وساعه ប៉ុន្តែណៃ حنزله ពេលវេលាត្រូវតែផ្លាស់ប្ដូរយ៉ាងនេះយ៉ាងនោះហើយអញ្ចឹងមានន័យថាម៉េចមានន័យថាប្រសិនណាបើសហបម្នាក់ហ្នឹងគាត់រក្សាស្ថានភាពរបស់គាត់ដែលនៅជាមួយនៅវិបាលបើទោះបីជាគាត់ត្រឡប់ទៅរកប្រពន្ធរបស់គាត់ត្រឡប់ទៅរកស្អីធ្វើការងារផ្សេងផ្សេងចិត្តគាត់បល់គាត់ជ្រះថ្លាគាត់យ៉ាគីនទៅជាពួកអឡាតឡាម្លាយកាត់នឹងចាប់សាឡាមអ្នកសហបម្នាក់ហ្នឹងបើទោះបីជាគាត់ហ្នឹងនៅតាមដងផ្លូវក៏ដោយហើយនៅវិសសំបាន5តែចេះបានថា ولكن يا حنزله ساعه وساعه ប៉ុន្តែណៃ حنزله ពេលវេលាត្រូវតែផ្លាស់ប្ដូរយ៉ាងនេះយ៉ាងនោះហើយអញ្ចឹងមានន័យថាម៉េចមានន័យថាមានពេលខ្លះគោរពសក្ការៈទៅចំពោះអល់ឡោះ سبحانه และ تعالى ណាចូល حلقة ذكر មានពេលខ្លះសម្រាប់ប្រពន្ធកូនជួយការងារផ្ទះជួយការងារប្រពន្ធជួយការងារកូនហក់របស់ប្រពន្ធយើងត្រូវបំពេញឲ្យហក់សិទ្ធិរបស់កូនតម្រូវការរបស់កូនក៏យើងត្រូវបំពេញឲ្យមានពេលរបស់វាវេលារបស់វាអញ្ចឹងដែរហើយពេលវេលាខ្លះទៀតក៏ពាក់ព័ន្ធទៅនឹងរឿងការងារពាក់ព័ន្ធទៅនឹងរឿងអ្វីផ្សេងផ្សេងដូចជាបកាដុនយ៉ាដែលមានប្រយោជន៍ហ្នឹងអាហ្នឹងវានិយាយចំទៅតម្រូវការអញ្ចឹងតែតម្រូវការអញ្ចឹងពេលវេលាវាត្រូវតែអញ្ចឹងឯងមិនមែនមានន័យថាអល់អត់ដាក់វាយប់អមលើយើងឲ្យយើងស៊ីគីរទៅចំពោះអល់ឡោះតាឡាទាំងព្រឹកទៅល្ងាចទាំងពេលគ្រប់ពេលវេលាទាំងអអត់មានពេលសម្រាប់អត់មានពេលផ្ដាល់តម្រូវការដល់ប្រពន្ធកូនអត់មានពេលផ្ដាល់តម្រូវការដល់ការងារឬក៏ខ្លួនប្រាណយើងវាមិនមែនអញ្ចឹងទេណាវាមានពេលសម្រាប់វាមានពេលផ្ដាល់តម្រូវការដល់គ្រួសារអ្វីផ្សេងផ្សេងអាហ្នឹងគឺវាអញ្ចឹងឯងយ៉ាហើយក៏មានពេលខ្លះទៀតខ្លួនប្រាណរបស់យើងទាមទារឲ្យមានការសម្រាប់ដែរណាសម្រាប់ពីការងារសម្រាប់ពីបកានេះបកានោះដើម្បីឲ្យធូរស្បើយក្នុងនៅលើរាងកាយរបស់យើងអញ្ចឹងអ្វីដែលសហបតម្នាក់ដែលកាត់គាត់ចាត់ទុកថាគាត់ជាអ្នកមូណាហ្វិកទៅហើយវាមិនមែនអញ្ចឹងទេបើទោះបីជាស្ថានភាពរបស់គាត់មានការប្រែប្រួលក៏ដោយណាបែបហ្នឹងគឺវាមិនមែនជាអ្នកមូណាហ្វិកនោះទេអ្នកមូណាហ្វិកបែបផ្សេងណាតែសហបតម្នាក់នេះគាត់នៅជាមួយនប៊ីផ្សេងត្រឡប់មកវិញផ្សេងពួកមនុស្សធម្មតាអញ្ចឹងឯងពួកអ៊ីម៉ានអាចនឹងឡើងអាចនឹងថមថយចុះទៅវិញពេលណាដែលនឹកឃើញនរកាចង់បានខ្លាចនរកាចង់បានសុរកាអឡាតអឡាអ៊ីម៉ានខ្លាំងឡើងទៅហើយជួនពេលខ្លះអ៊ីម៉ានក៏ថមថយចុះមកវិញដែរអញ្ចឹងអានឹងវាជារឿងធម្មតាទេណាប៉ុន្តែធ្វើយ៉ាងណាកុំឲ្យយើងនឹងគិតតែពីបកាដូនយ៉ាលឹះលុបពេកណាគិតតែពីរឿងការងាររកស៊ីគិតតែពីរឿងនេះគិតតែពីរឿងនោះបកាដុនយ៉ាវាលើសលុបពេកអាហ្នឹងគឺក៏វាអត់ត្រូវដែរណាវាអត់កើតដែរអញ្ចឹងសំខាន់បំផុតយើងមានពេលវេលាសម្រាប់ខ្លួនយើងយើងមានពេលវេលាសម្រាប់គ្រួសារសម្រាប់ប្រពន្ធកូននិងអ្វីដែលជាតម្រូវការនៅក្នុងក្រុមគ្រួសាររបស់យើងអាហ្នឹងគឺហក់ដែលយើងត្រូវបំពេញឲ្យ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته